សូមជន់រឿងដែនលោហិតភាគទី1ថ្មីបារបងជាអ្នកសងព្រេងតែចិត្តមិនមែនដូចខ្វែងវិចារតនសាព្រៃភ្នំខ្ពស់នឹងមិនស្មើទំហំចិត្តមនុស្សជាបែឈ្នាននេះពំចែកអស់សាងស្នៃបរិសុទ្ធក្នុងជ្រុងគ្រោះថ្នាក់ប្រៀបដូចជាសាងព្រំដែនលោហិតកម្រិតវាសនាឲ្យប្រទេសតែគំនុំឈាមរាប់មិនអស់ស្រទាប់ផ្កាស្នៃមួយតោអណ្ដែតតាមទឹកជ្រោះភ្នំដ៏ថ្លាឥតមិនទៅវក់វីតាមកម្លាំងទឹកទៅក្នុងដៃព្រៀនព្រៃកំសត់បងគ្មានអ្វីប្រគល់ឲ្យអូនក្រៅពីបេះដូងបរិសុទ្ធនិងចិត្តស្មោះស្ម័គ្រឥតវិងវេរនឹកថាខ្លួនគ្មានឱកាសនិងក្តីសង្ឃឹមតែជួបស្នៃចៃដនអត់ព្រីងទុកបើអាចស្រីប្រាប់មេឃបែបើអាចខត់ពពកឲ្យជួយធ្វើសាកសីបងនិងប្រកាសប្រាប់អស់ព្រឹកព្រៃថាស្នៃភក្តីគ្មានអ្វីអាចផ្លាស់ប្ដូរបានឡើយជើងសេះរំដំក្នុងថ្ងៃបែកគ្នាជន់ឆ្លីបៃដងរបស់បងឲ្យរបួសគ្មានថ្ងៃជីមាត់ប្រាប់ថាស្អប់តែបៃដងប្រាប់ថាស្រឡាញ់ស្នេហាពាក្យពីរម៉ាត់នេះបង្កប់ដោយភាពឈឺចាប់រាប់មិនអស់ក្នុងនោះមានទាំងស្នេហារបស់ខ្ញុំផងដែរស្អប់បំផុតសេចក្តីស្នេហាតែទីបំផុតស្រាប់តែផងខ្លួនឯងចាំងជ្រើទៅក្នុងជំរឿនៃពាក្យថាស្រឡាញ់ស្រឡាញ់បងមិនចង់សារភាពឲ្យអូនយល់ទេបើជីវិតបងត្រូវស្លាប់ក៏បងអប់យកពាក្យថាស្រឡាញ់ពីមាត់នេះយកទៅជាមួយដែរហើយសុំឲ្យផ្នូរជីវិតកប់ស័កសពស្នៃពិតក្នុងពិភពអាត់កំបាំងឲ្យបងផងថ្វីបើជួបអូនត្រឹមមួយរាត្រីតែចិត្តនៅតែអាឡ័យអូជ្រៅជាទឹកដីតលដែរដែលកំពុងរីកចម្រើនតាមប្រទេសថៃអ្វីនៅទីនោះមិនចាញ់ទីក្រុងធំធំទេតាំងពីរបបប្រែប្រាស់ស្ថាបបែបយ៉ាងក៏ប៉ុន្តែជីវិតប្រជាជនដែលរស់នៅទីនេះចូលចិត្តជិះសេះហាត់បាញ់ប្រូនចោលកំបិតព្រោះគេរស់នៅជុំវិញខ្លួនសិតតែប្រៃភ្នំត្រូវតែចេះការពារខ្លួនជាចាំបាច់នៅលើវាលស្មៅខៀវស្រងាត់ក្បែរមាត់ជ្រោះដែលមានទឹកថ្លាដូចកញ្ចក់នាងក្រមុំម្នាក់ស្ថិតក្នុងវ័យ18ឆ្នាំយ៉ាងច្រើនមុខមូលក្រឡងកែវភ្នែកភ្លឺថ្លាបបោមាត់នាងទៅច្រឡឹងល្អន់ណាស់សមនឹងរៀនលវត់លវន់ថែមទីគឺជានារីដែលមានសម្រស់ល្អឥតខ្ចោះនាងស្លៀកខោរឹបពណ៌ស្លឹកឈើត្រូវនឹងអាវដៃវែងពណ៌ស្លឹកឈើដែររំលេចសាច់សក់ក្បោររបស់នាងឲ្យរឹតតែភ្លឺថ្លាឆំស្រស់កំពុងតែតែដៃហូបនឹងអ្នកកំឡោះមិននេះដែលធ្លាក់ពីលើក្នុងសេះហើយដីសំពោអេបងជិតបើគ្រូបង្ហាត់ធ្លាក់ហើយដីតាហាធ្វើគ្រូអូនយ៉ាងម៉េចនឹងកើតទេធីយុទ្ធកំឡោះរូបស្រស់អស់ចាកែវភ្នែកគេខ្មៅថ្លាដូចជាកូនមរឹតច្រមុះស្រួសំនឹងបបោមាត់មានសម្រស់ស្មៃស្ទុះងើបបោះដីបណ្ដាធ្វើមុខជូហូអូនចង់ថ្លោះចកេះបងតាហើយមិនគិតជួយទេបងប្រាប់ហាថាបងកំពុងតែរៀនខ្លួនឯងដែរមិនបានធានាថាធ្វើគ្រូអូនអីណាស្រស់ស្រីរត់មកជួយបោកដីពីសំលៀកបំពាក់ធីជុតអូគូអោយអាណិតណាស់ឈឺទេបង
ធីយុទេសក្បាលឆំស្រស់បើកភ្នែកធំធំណាស់ក៏មកជឿបងនេះស្រីស្រស់រួចគេដេញក្រញិចនេះប្រឡែងលេងយ៉ាងសប្បាយស្រាប់តែធីវីលើកចង្អុលណាស់អញនោះសៃរត់បាត់តាហេធីយុទ្ធងាកទៅឃើញសៃរបស់គេផាយទៅឆ្ងាយហាព្រោះគេភ្លេចរវល់ប្រឡែងលេងនឹងធីវីក៏ស្ទូររត់ដេញតាមសេះបាត់ជើងសល់ព្រីធីវីខ្ទប់មាត់ស្ដាយក៏ក្អឹកតាមក្រៅតាមស្ដាយមិនទាន់ធីយុទ្ធត្រឡប់មកវិញទាំងបែកញើសជូរធីវីរត់យកកន្សែងមកជូតញើសឲ្យគេដូចក្ដីថ្នាក់ថ្នមធីយុទ្ធសម្លឹងស្រីយ៉ាងស្រទន់ធ្វើឲ្យនាងអៀនឈ្ងោកមុខជ្រុបអ្នកកំឡោះក្ដាប់ដៃស្រីយ៉ាងស្រាងវិចារតិចតិចវីបងជាកូនកំព្រីបីឆ្នាំនេះបានរស់យ៉ាងសុខក្រោមសណ្ឋានចិត្តដ៏ល្អរបស់លោកពូនឹកគិតជានិច្ចថាមិនត្រូវធ្វើអ្វីមិនសមរម្យចំពោះអូនទេធីវីងឹបមុខមើលប្រសង្ហាត្រង់ឆ្ងល់តាមវ័យក្មេងរបស់នាងបងដូចជាគ្មានបានធ្វើអ្វីមិនសមរម្យចំពោះខ្ញុំសោះបងល្អនឹងខ្ញុំគ្រប់ពេលវេលាបងប្រកបចិត្តអូនគ្រប់យ៉ាងធីយុទ្ធញញឹមស្ងប់ងឹបមុខចោលភ្នែកដ៏មុតស្រួចចំវងភ័ក្រល្អស្រស់របស់ធីដែរគ្រាន់តែហ៊ាននឹកគិតថាចង់រស់នៅក្បែរអូនអស់មួយជីវិតនោះក៏ជាកំហុសបាត់តាហាហាក់យល់ថាហាក់យល់ពីនៃដែលអ្នកកំឡោះចង់និយាយធីវីក្រហមថ្ពាល់ដូចក្តីអៀនខ្មាស់តែស្រីហាក់ដូចជាពេញចិត្តនឹងសម្ដីដ៏ស្រទន់របស់គេណាស់បីឆ្នាំរស់នៅក្បែរគ្នាតាំងពីឪពុកនេះយកយុធីមកនៅជាមួយលោកនោះនៅហាងបាយរបស់គ្រូសាននេះស្រីសំកល់បានយ៉ាងច្បាស់ថាគេជាប្រុសលោតបោឧស្សាហ៍ព្យាយាមធ្វើការគ្មានតំណែងគេជាកូនកំព្រាឪពុកម្ដាយគួរឲ្យអាណិតដោយសារចរិតដ៏ល្អរបស់គេលោកប៉ែបានទុកចិត្តរហូតដល់ឲ្យគេឡើងឋានៈពីអ្នករត់តុកមកជាអ្នកកាន់កាប់លុយកាក់សពថ្ងៃជំនួសគាត់ធីវីក្របួចមាត់ដាក់យុទ្ធជាមួយខ្សែភ្នែកសម្លក់តែសម្លក់ខ្នាញ់ពុំមែនស្អប់ទេរួចនាងសើចអៀនរត់ចេញទៅយ៉ាងលឿនធីយុទ្ធញញឹមស្រាលដើរជឿជឿតាមក្រោយនាងក្នុងចិត្តគេបែបណាអ្នកយល់ច្បាស់ណាស់ហើយចិត្តនាងយ៉ាងណាក៏គេមិនល្ងងដែរព្រោះខ្សែភ្នែកគេទាំងពីរបញ្ជាក់ពីការពេញចិត្តប្រាប់គ្នារួចតាហាធីវីស្អាតហើយស្លូតស្រគត់ស្រគំមិនចេះប្រកាន់វណ្ណណាគឺជាលក្ខណៈសម្បត្តិយ៉ាងគ្រប់គ្រងសម្រាប់ស្រីដែលធ្វើឲ្យធីយុទ្ធលងបេះដូងក្នុងពិភពស្នេហ៍មួយដោយឥតព្រៀងទឹកយុទ្ធចុះដល់ក្នុងផ្ទះឈើប្រក់កបឺដែលជាហាងលក់បាយមួយធំជាងគេចិត្តព្រមប្រទល់ខ្មែរថាថ្ងៃនេះគេបិទលក់មួយថ្ងៃជួចជុលកន្លែងលក់ឲ្យបានស្អាតទៅអ្នកកំឡោះមានពេលទំនេរនាំធីវីទៅហាត់សេះលោកឆោមអពុកធីវីអង្គុយក្បែរនាងល្អនៅក្នុងបន្ទប់សាឡុងឯក្រៅចិញ្ចើមជ្រួញចូលគ្នាហាក់ដូចជាជួបប្រទះនឹងរឿងរ៉ាវធ្ងន់ធ្ងរយុទ្ធចូលទៅដល់ភ្លាមលោកបកដៃហាងអើយុទ្ធពូមានការចាំប្រាប់បន្តិចអ្នកកំឡុងបកពូផឹកខ្លាចតែគាត់ស្ដីអាមរឿងនាំធីវីទៅដល់លីគេប្រញាប់អង្គុយចុះទៅមុខធីវីលួយដៀងភ្នែកមើលមុខនេះតែនាងហាក់គ្មានរឹកពីអ្វីផ្លៃទេលោកឆោមទេស្តាមែនអ្នកកំឡោះ
ប្អូនធររបស់ពូខានជួបគ្នា4ឆ្នាំហើយស្រាប់តែថ្ងៃនេះគេជេរផ្ញើសម្បត្តិមកអញ្ជើញពូឲ្យចូលរួមថ្ងៃបុណ្យកំណត់របស់គេស្អាតនេះពូនាំធីវីនិងក្មួយឯងទៅជាមួយយើងទៅលេងផ្សារធំឲ្យបានសប្បាយមកដល់បាត់ហាងផ្អាកលក់សិនចុះធីវីរីករាយណាស់ខ្ញុំកំពុងចង់សុំលោកប៉ាទៅទិញរបស់ប្រើប្រាស់ខ្លះផងបានទៅទាំងអស់គ្នារត់ទៅស្រួលយុទ្ធងើបឈរឡើងអញ្ចឹងខ្ញុំទៅប្រាប់ពួកគេឲ្យសម្រាប់ប្រហែលថ្ងៃលោកពូឲ្យពួកគេសម្រាប់3ថ្ងៃចុះចំណែកយុទ្ធឯងមើលរៀបចំអីវ៉ាន់ដាក់ឡានឲ្យហើយតើបាទលោកពូធីយុទ្ធដើរចេញទៅធីវីចេះតែមើលមុខឪពុកព្រោះឆ្ងល់នឹងគាត់ដែលផ្លាស់ប្ដូរទឹកមុខមិនឈប់ខុសផ្លៃពីធម្មតាម្ដងដូចជាសម័យម្ដងដូចជាខាក់តែនាងមិនហ៊ានសាកសួរអ្វីទេឡានទំនើបពណ៌សបើកដោយដៃធីយុទ្ធលោកឈមនឹងធីវីអង្គុយនៅបាំងខាងក្រៅនាងក្រមុំពាក់អាវរូបពណ៌សក្បុសធ្វើឲ្យសម្រស់របស់នាងរឹតតែស្រស់ត្រចះដូចជាផ្កាអ័រគីដេដែលកំពុងលាស្រទុំធីយុទ្ធឈប់ឡាននៅមុខវិឡាឈើម៉ូតអាមេរិកាំងមួយឆ្ងាយពីផ្សារអូជ្រើបន្តិចតាមការចង្អុលបង្ហាញរបស់លោកឆាវអ្នកបម្រើស្រីម្នាក់រត់មកបើកទ្វាររបងឲ្យអ្នកកំឡោះបត់ឡានជួលោកសេតជាថៅកែរកស៊ីរត់ប៉ុនម្នាក់មានមុខមាត់នៅអូជ្រើនេះចុះពីលើផ្ទះមកជាមួយកូនប្រុសរបស់កូនដែលជាកំឡោះមានរឹកពីឆ្មាំងឆ្មៃបន្តិចអាយុស្រករនឹងធយុទ្ធណែលោកសេតញញឹមរាក់ទេអឺលោកបងមកដល់ហើយឬខ្ញុំស្មានមិនខុសទេថារឿងផែនទីកំណត់ប្រកាសជាតេទីងចិត្តលោកបងឲ្យមកកាន់ទីនេះតាមការអញ្ជើញរបស់ខ្ញុំមិនខានច្រើនឆ្នាំហើយដែលយើងសង្ស័យគ្នាមិនចេះចោះមិនដឹងថាយើងមានលទ្ធភាពនឹងបដូរជាបោគ្នាដែរទេលោកឆោមប្រៃទឹកមកអញហៅបងមកទីនេះដើម្បីធ្វើបន់ខូឬដើម្បីមកស៊ើបសួររកផែនទីកំណត់ខណៈនោះសេដ្ឋាដែលជាកូនប្រុសលោកសាក់ស្ទេចាប់អារម្មណ៍នឹងរូបឆោមដ៏ល្អផូរផង់របស់ធីវីខ្លាំងណាស់គេចង់យកចិត្តនាងក្រមុំក៏លោកមួលោកប៉ាមិនមិនចេញលោកអ៊ំចូលទៅក្នុងផ្ទះសិនទៅក៏ទៅនឹងមកពីឆ្ងាយធ្វើដំណើរបែបអស់កម្លាំងហាងលោកសេតងក់ក្បាលតិចតាច់សំចេញលោកបងខ្ញុំនិយាយលេងទេមិនក៏បញ្ញាប្រែទឹកមុខខ្លាំងម្ល៉េះលោកឆោមធ្វើហើយដើរឡើងទៅលើផ្ទះជាមួយលោកសេតធីវីនឹងជុតមើលមុខគ្នាត្រង់ឆ្ងល់រួចក៏នាំគ្នាឡើងតាមក្រៅក្នុងផ្ទះដូចជាគ្មានធ្វើអ្វីសម្រាប់រៀបចំពិធីបុណ្យខូបសោះលោកឆោមផឹកទឹកតែគិតក្នុងចិត្តចាំមើលវាប្រងលេងល្បិចអីខ្លះលោកសេតប្រាប់ឲ្យអ្នកបម្រើរៀបចំបន្ទប់3សម្រាប់គ្រួសារលោកឆាវបន្ទាប់មកក៏អញ្ជើញពួកគេឲ្យញ៉ាំបាយជុំគ្នាសេតថាអង្គុយក្បែរធីវីគេចាប់សាច់ដាក់ឲ្យនាងដោយយកចិត្តទុកដាក់នាងក្រមុំវាចាអរគុណរួចងប់ញ៉ាំបាយទាំងអីយុទ្ធឃើញដូច្នេះក្នុងចិត្តគេដូចជារស្តាប់រស្ដល់យ៉ាងម៉េចមិនដឹងទីគេនឹកថាសេដ្ឋាជាកូនអ្នកមីស័ក្តិសមនឹងនាងហាគេមិនត្រូវច្រណែននឹងសេដ្ឋាទេមានឧបឈ្ងប់មុខដូចបាយទាំងមុខស្ងួតលោកសេដ្ឋនិយាយរាក់ទាក់ធម្មតាលោកបងខានស្អែកទៅដល់ថ្ងៃបុណ្យខួបរបស់ខ្ញុំ
ដែលខ្ញុំអញ្ជើញលោកបងមកមិនថ្ងៃដូចនេះព្រោះចង់បានឱកាសជជែកគ្នាលេងខ្លះព្រោះយើងបាច់គ្នាយូរហើយគ្មានពេលបានជួបគ្នាតតែសោះយប់នេះខ្ញុំមានការចង់ជួបលោកបងតែពីនេះក្នុងបានឡាយដាក់សិភើដើម្បីពិគ្រោះរឿងខ្លះលោកឆោមធ្វើមុខស្មាល្អខ្ញុំក៏មានរឿងចង់សួរឯងដែរបៃរូទេវីចុះទៅអង្គុយលេងក្នុងសួនច្បារសេដ្ឋាពេលអាវពីសម័យពណ៌កាហ្វេអោបដៃចាំងសង្ហាទល់មុខនាងល្អគេញញឹមទន់ភ្លន់វិញបងធ្លាប់តែឃើញអូនតាំងពីតូចបែកគ្នា4ឆ្នាំអូនផ្លាស់តតែបងមើលឡើងស្គាល់តែម្ដងឆោមស្រស់ញញឹមវិញនៅតែទេវីដដែលតែសេដ្ឋាលោកដែរកាច់ផ្កាកុលាបក្រពុំមួយតោងហុចឲ្យនាងក្រមុំកាលពីតូចអូនចូលចិត្តផ្កាកុលាបណាស់ឥឡូវបងបេះឲ្យអូនណានាងក្រមុំលោកដែរទទូលចាស់អរគុណខណៈនោះនាងក្រឡេកទៅឃើញយុទ្ធឈោមមើលពីលើផ្ទះនោះគេឃើញនាងមើលទៅគេក៏គេចូលក្នុងភ្លីទេវីប្រញាប់រត់ឡើងទៅលើផ្ទះចាំងលឺសេដ្ឋាឈោត្រឹងខំបបមកតាច់តាច់រួចគេឡើងតាមនាងដែរយុទ្ធកំពុងអង្គុយដេញគីតាលើពុកក្នុងបន្ទប់ទេវីចូលទៅញញឹមស្រីបោះច្រមុះអ្នកកំឡុងមើលកំធ្វើមុខអញ្ចឹងបានទេទីយុទ្ធចាប់ដៃនាងចេញមុខស្ងូអូនមានការអីទេនាងល្អក្របួចមាត់ដាក់គេគ្មានការក៏អូនមកបានដែរបងយុទ្ធពេលណាទេទៅបងជឿថាវិយកចិត្តទុកដាក់តែបងម្នាក់គត់ហាក់រំភើបចិត្តណាស់កំឡោះចាប់ដៃស្រីចាំណែនញញឹមស្រស់មែនណាស់រួចចុះហេតុអីក៏អូនទទួលផ្កាពីគេទទួលផ្កាមិនមែនបានន័យថាទទួលចិត្តនោះទេខ្ញុំធ្លាប់លេងជាមួយបងសេដ្ឋាតាំងពីតូចតូចមកក្នុងចិត្តខ្ញុំទុកគាត់ជាបងប្រុសម្នាក់ប៉ុណ្ណោះសេដ្ឋាលបស្ដាប់ក្បែរទ្វារទឹកមុខគេមួមងខ្លាំងណាស់គេខំមួយរួយបំពល់ខ្លួនដើរចេញចាំងរហ័សយុទ្ធហាក់រំភើបចិត្តហូរប្រមាគេខ្សឹបតិចតិចដាក់ត្រចៀកស្រីល្អថ្ងៃនេះបងបានស្ដាប់ចម្លើយពិតប្រាកដរបស់អូនហាសូមឲ្យមានចិត្តដូចនេះរហូតទៅបងខ្លាចតែថ្ងៃណាមួយអូនយល់ថាបងមិនសមនឹងអូនទេព្រោះបងជាកូនអនាថាគ្មានកតញ្ញូគ្មានទ្រព្យធនអ្វីទាំងអស់ទេវីកែក្រចកវិចារទាំងអីតែបងមានចិត្តស្មោះត្រង់នោះអីនាងរត់ចេញពីបន្ទប់គេលិនវិញធីជុតញញឹមស្រស់អោបគីតែផ្អឹបជាប់ទ្រូងជំនួសកាយស្រីដែលអ្នកមិនហ៊ានធ្វើអ្វីផ្ដេសផ្ដាសទេខ្លាចនាងខាងជប់ហាងមកប្រហែលជា7លោកឆោមលាក់កូនកបិតមួយក្នុងខ្លួនរួចដើរសំដៅបន្ទប់បណ្ណាល័យដាក់សៀវភៅលោកសេតអង្គុយចាំរួចជាស្រេចលោកឆោមចូលទៅទាញទ្វារបិទអ្នកទាំងពីរជជែកគ្នាយូរយូរទៅកាន់តែតឹងមាត់ឡើងធ្វើឲ្យផ្អើលដល់ចុចទេវីនិងសេដ្ឋាពួកគេរត់មកពួនស្នាប់ក្រៅបន្ទប់ទាំងអស់គ្នាទាំងផិតភ័យឮតែសំឡេងលោកឆោមរៀងតាំងសរសៃកងតាំងពីពុកថតស្លាប់អញយល់ថាផែនទីកំណប់នៅលើអញមែនទេមិនក៏អញមិនសង្ស័យខ្លួនអញផងទេសំឡេងលោកសេតស្ងូពេលនោះអញប្រាប់ខ្ញុំថាគាត់ស្លាប់ក្នុងទឹក
សាកសពគាត់នៅឯណាមិនក៏មិនឃើញធ្វើម៉េចខ្ញុំនឹងជឿអញកាអញប៉ិនលក្ខណាឆ្នាំនោះខ្ញុំលួចតាមដានអញរហូតតែឯងធ្វើជារកស៊ីធម្មតាមែនទេឥឡូវផែនទីនៅឯណាយកចេញមកលោកឆោមស្រែកទាំងខាងណៃអញក៏មកខំឲ្យខ្ញុំធ្វើអ្វីដែលខ្ញុំមិនចង់ធ្វើណាបន្ទាប់មកស្រាប់តែលើសម្រេចអ៊ូរួចបង្អួចគៀនសួនច្បារក៏របើក្រាំងក្រែពួកធីវីនិងសេថាភ័យស្លន់ស្លោនាំគ្នាធាក់ទ្វារចូលទៅស្រាប់តែប្រទេសលោកសេតដីស្ដោកឈាមហូរជូរដោយសារកូនកំបិតស្និទ្ធរបស់លោកឆាវចាក់ជាប់ស្មាស្ដាំក្បែរស្លាប្រជីវអ្នកបំរើក្នុងផ្ទះប្រុសស្រីផ្អើលលន់រត់មករកសេថាគ្រីអពកទាំងផិតផៃលោកប៉ាប៉ាចាំមិនដាច់លោកសេតខំប្រឹងនិយាយយកប៉ាទៅពេទ្យភ្លាមទៅបងឆោមចិត្តដាច់មេគាត់រត់ទៅបាត់ហើយមិនបាច់ដេញតាមគាត់ទេសេថាខំមត់ងាកមករកយុទ្ធនឹងធីវីពួកអញពីរនាក់ទៅណាមិនបានទេបើប៉ាខ្ញុំមានគ្រោះថ្នាក់អ្វីមួយនោះពួកអញក៏មិនរួចខ្លួនដែររួចគេបីឪពុកដាក់ឡានចេញទៅពេទ្យទាំងយប់ចំណែកធីយុទ្ធនឹងធីវីត្រូវអ្នកបំរើខត់ខ្លួនទុកធីវីភ័យរន្ធត់ព្រោះឪពុកក៏ពំដឹងបាត់ទៅណានាងរត់មកអប់ជូតទាំងទឹកភ្នែករលីងរលោយុទ្ធក៏អប់ស្រីវិញចំណែនលងលោកអូនកំភៃចាំយើងដោះស្រាយរឿងនេះជំនួសលោកពូចុះម៉ោងប្រហែល9យប់សេដ្ឋាត្រឡប់មកវិញធីវីស្ទុះទៅចាប់ដៃគេបងថាលោកពូចឹងណាដែរសេដ្ឋាដូចជាអន់ខឹងហាគេដាក់ដៃចាំងថ្នមលើនាងក្រមុំដកដង្ហើមធំសំណាងល្អណាស់គាត់មិនអីទេប៉ាមិនអោយបងខឹងដល់ពូអូនដែលមិនដឹងអីនោះទេហើយប៉ាក៏មិនប្រដឹងផ្ដាល់អ្វីពីលោកអ៊ំណាយប់ជ្រៅហើយអូននាំគ្នាទៅសម្រាប់ចុះបងស្ដាញ់ណាស់មិនគួរមានរឿងបែបនេះកើតឡើងសោះយុទ្ធប្រញាប់ស៊ូបងមិនយកលោកពូមកផ្ទះទេឬបងឲ្យមីងបំរើទៅកំដៅប៉ាស្អែកទៅដល់គាត់មកផ្ទះពូអញសម្រាប់ចុះបន្តិចទៀតបងមកវិញហាគេនាំមីងអ្នកបំរើឡើងឡានទៅតែនាងអូនស្រីបំរើក្រមុំរៀបចំបន្ទប់បានណឡៃឲ្យបានស្អាតជូតឈាមចេញធីវីដេកប្រែប្រួលចុះឡាននៅត្រេកអរព្រោះឃើញលោកសេតគ្មានគ្រោះថ្នាក់តែពិបាកចិត្តនឹងបាត់ដំណឹងឪពុកពុំគួរគាត់ហ៊ានចាក់សម្លាប់លោកពូហើយគេចខ្លួនទៅបាត់សោះគិតច្រើនពេកនាងទន់ត្របកភ្នែកលោកមួយភែធីយុទ្ធដេកមិនលក់សោះប្រែប្រួលចុះឡាផែនទីកំណប់ជាអ្វីទៅដែលធ្វើឲ្យលោកពូត្រូវរត់គេចចោលគូគាត់ស្រឡាញ់ធីវីណាស់ពីមុនមកខណៈនោះសំឡេងស្ត្រីម្នាក់ដែលដេកនៅបន្ទប់ជាប់ធីយុទ្ធគឺនាងអងស្រែកហៅឲ្យគេជួយដែលក្តីផិតភ័យយ៉ាងខ្លាំងយុទ្ធជាកូនប្រុសដែលមានធម៌មេត្តាក្នុងខ្លួនស្ទុះទៅធាក់ទ្វារចូលជាប្រញាប់ក្រោមអំពូលភ្លើងពណ៌ក្រហមព្រឿងព្រឺធីយុទ្ធឃើញនាងអងកំពុងអបដៃរុញកំប្រោនលើក្រែខ្លួននាងនៅសល់តែផាហុំបិទបាំងខ្លួនបន្តិចបន្តួចប៉ុណ្ណោះគេស្ទុះទៅចាប់ស្មានាងអនតែងឹងឆ្ងល់មានរឿងអីនឹងបងស្រីស្រាប់តែនាងអនចាប់គេជួឲ្យដួលទ្រពទៅលើនាងរួចស្រែកហៅគេជួយរត់ទៅលើយុទ្ធស្រឡាញ់កែខំបេះដៃនាងអនដែលស្រាក់ចង្កេះគេចាំងជាប់ស្រែកផ្លត់មួជប់ស្រែកនាងឈួតទេឬស្រាប់តែទ្វាររបើកដោយទំនន់ដៃសេដ្ឋា
អៃធីវីក៏រត់ចូលមកជាមួយសេដ្ឋាដែរភ្លើងត្រូវបើកភ្លឺចែងចាំងធីវីមកខ្មៅឈោស្ទើរមិននឹងពេលនាងឃើញបរិយាកាសពេញចិត្តទាំងស្រុងកំពុងត្រូបលើរាងកាយស្ទើរគ្មានបិទបាំងរបស់នាងអោអានចា